nè khác quật com prăng sầm đáy nhé bà bốn prăng sầm đáy lọ che mùi cho mùi chẳng từ lọ đầm bụng á bàn tay là pe để dương sạch cục cho mùi bẩn tịnh mà đong pi mà ngay mà đong pi mà khai mà đong pi mà năm mà đó chập đám chênh cho đặc bật nè chênh cho đặc bà đa rồi chẳng miền tập pe và liệt đây đại chia nè bạo bằng hai pi phiệp trầm trơ rừng mình trầm trơ bỏ mà nồng mà nè chẳng miền tập pe và liệt đây đại chia nè bằng hai phở chẳng bị sang lấy đã time will show who is right nè time will show who is right nên ta pe và liệt nâng nè bạo bằng hai tha nào ná cứ chia nè trầm trơ nè chỉ mình nô lọ mình nô cọ chẳng á bạn ok so today bong bong pray mình ở đây là bài clip bạn không clear nè clip video nè khi nhomយកអំពី clear វគ្គស័ព្ទណាបាទដែលពាក់ព័ន្ធជាមួយនឹង expression ណាអូខេដូចទី1គឺថា wait for me មានន័យថាចាំមើលផ្លូវខ្ញុំឬក៏រងចាំខ្ញុំណា wait for me ខ្ញុំអត់ទាន់មានការចាប់ចិត្តជាមួយនឹងនរណាម្នាក់ទេខ្ញុំរងចាំមើលផ្លូវខ្ញុំអីចឹងណា wait for me ចឹងចាំមើលផ្លូវខ្ញុំមួយទៀតពាក្យ wait a moment ប្រែថាចាំមួយផ្លែត keep at it ប្រែថាសូមធ្វើការបន្តទៅទៀតនេះសិតតែជា clear ដែលល្អមួយសម្រាប់បងប្អូនអ្នករៀនភាសាអង់គ្លេសបងប្អូនអាចយកពាក្យទាំងអស់នេះដើម្បីរៀនចំណាំហើយចងចាំទុកបាទអូខេតោះបងប្អូនមករៀនតែម្ដងទី1គឺថាម៉េចពេលវេលារហ័សមែនតើជាងភាសាអង់គ្លេសគេថាម៉េចពេលវេលាចេះតែរំកិលទៅមុខចេះវារហ័សបងប្អូនមកបិទភ្នែកមកបិទចុះបិទភ្នែកមួយប្រព្រឹត្តភ្នែកសោះស្រាប់តែ10ឆ្នាំបាត់ហើយបាទអញ្ចឹងគឺភាសាអង់គ្លេសថា time is fleeting ណា time is fleeting fleet នឹងមានន័យថាកិច្ចណាបងប្អូនបាទចឹងមានន័យថាពេលវេលាពិតជារហ័សមែនតែនបាទអញ្ចឹងក្នុងគណៈពេលដែលយើងរួមរស់នៅជាមួយបងជាមួយប្អូនសាច់ញាតិនេះរៀនធ្វើល្អដាក់គ្នាទៅបាទណាអូខេមួយទៀតពេលវេលាមួយថ្ងៃដូចមួយឆ្នាំអញ្ចឹងណាពេលវេលាមួយថ្ងៃដូចមួយឆ្នាំគេសំដៅទៅលើចិត្តរបស់បរោះឬក៏នារីដែលគេមានចំណងស្នេហាអញ្ចឹងទៅគេមានពេលវេលានៅក្បែរគ្នាបានតិចតួចអញ្ចឹងទៅវាមួយថ្ងៃដូចមួយឆ្នាំអញ្ចឹងណាបាទអញ្ចឹងគឺភាសាអង់គ្លេស that time hangs heavily on his hand ណា time hangs heavily on his hand ណាចឹងពេលវេលាហ្នឹងគឺយើងប្រែថាពេលវេលាមួយថ្ងៃគឺលឿនដូចមួយឆ្នាំអញ្ចឹងណាបាទមានន័យថាពេលវេលាហ្នឹងគឺពាក់ hangs បងប្អូនដឹងហ្នឹងhang out យើងទៅក្រៅអញ្ចឹងណាពេល hangs មានន័យថាកាន់ឬក៏ចាប់ណាបងប្អូនពេលវេលាចាប់យ៉ាងធ្ងន់នៅលើដៃរបស់គាត់អញ្ចឹងមានន័យថាពេលវេលាហ្នឹងមួយថ្ងៃដូចមួយឆ្នាំអញ្ចឹងបាទនេះជា clear មួយដែលត្រូវចាំហ្មងមួយទៀតពេលវេលាជាមាសប្រាក់ណាអានេះពេលវេលាជាមាសប្រាក់ព្រោះពេលវេលាមានតម្លៃសម្រាប់យើងបងប្អូនបាទបើសិនជាយើងក្នុងមួយថ្ងៃយើងធ្វើអីអត់ប្រយោជន៍ពេលវេលាហ្នឹងគឺវាទៅដូចគ្នាទោះបីយើងធ្វើអីអ្នកខ្លះគាត់ធ្វើរឿងមានប្រយោជន៍អ្នកខ្លះធ្វើរឿងដែលមិនមានប្រយោជន៍គឺក្នុងមួយថ្ងៃវាពេលវេលាកន្លងផុតដូចគ្នាអញ្ចឹងបានគេថាពេលវេលាជាមាសប្រាក់បិទភ្នែកមួយប្រព្រឹត្តភ្នែកទៅស្រាប់តែ4 10 20ឆ្នាំ30ឆ្នាំបាត់ទៅបាទចឹងគឺ time is money ណា time is money ហ្នឹងពេលវេលាជាមាសប្រាក់ time is money ពេលវេលាជាមាសប្រាក់បាទមួយទៀតមានតែពេលវេលាទេដែលជាអ្នកបង្ហាញនៅភាពត្រឹមត្រូវណាអ្នកខ្លះគាត់ខំប្រឹងសម្ដែងបងប្អូនប្រឹងសម្ដែងល្អចេះមួយចុះមួយចឹងទៅល្អដំបូងណាប៉ុន្តែនៅពេលដែលយើងសែបគប់ជាមួយបន្តិចម្ដងពីមួយថ្ងៃម្ដងពីមួយខែម្ដងពីមួយឆ្នាំម្ដងចាប់ដើមចេញចរិតពិតណាចេញចរិតបដាចឹងអញ្ចឹងមានតែពេលវេលាទេដែលជាអ្នកបើកបង្ហាញពីភាពត្រឹមត្រូវឬមិនត្រឹមត្រូវរបស់មនុស្សម្នាក់ណាអញ្ចឹងមានតែពេលវេលាទេដែលជាអ្នកបង្ហាញផ្លូវអញ្ចឹងភាសាអង់គ្លេស that time will show who is right ណា time will show who is right ន័យថាពេលវេលានឹងណាបើបង្ហាញថានរណាគឺជាអ្នកត្រឹមត្រូវណាជាមនុស្សល្អមនុស្សអាក្រក់អញ្ចឹងណាបាទclear បន្តមកទៀតពេលវេលាចេះតែទៅមុខជានិច្ចណាពេលវេលាចេះតែទៅមុខជានិច្ចណាពេលវេលាចេះតែទៅមុខជានិច្ចអញ្ចឹងភាសាអង់គ្លេសដាក់ time wears on ណា time wears on time ហ្នឹងគឺពេលវេលា wears ហ្នឹងប្រែថាស្លៀកពាក់ on ហ្នឹងគឺលើណាអញ្ចឹងពេលវេលាមិនមែនស្លៀកពាក់ប្រែថាពេលវេលាចេះតែទៅមុខជានិច្ចណាចេះតែរំកិលពីមួយឆ្នាំទៅមួយឆ្នាំវ័យយើងកាន់តែចាស់ហើយក្មេងៗហ្នឹងកាន់តែធំ
miền mình can tại can là thông chứ các bạn anh ấy vì chỉ bắp thom mà chuyện trắng bằng bốn bạn mỗi tiết p về lý nâng sai tật hậu ất rung trăm nó nam mà nè lời đó p về lý nâng sai tật p về lý đôi bóng ôn đắng ấy ta à lâu về pi một ngày vì cha ta đồng cơ từ một á dưỡng can để chặt từ p về lý cha từ một sai tật ở đôi khi này ọt cha rung trăm nè thì chẳng p về lý nâng sai tật ọt cha rung trăm nó nam nè lời chẳng vì sao lấy đã time and tide wait for no man nè time and tide wait for no man p về lý cứ p về lý đang sai tức chết ta đồng cơ từ một bạn ok mùi tiết trăm một plate nó bảo 400 một plate nó xong lấy pra bịa wait a moment nè wait a moment trăm một plate wait a moment trăm một plate trăm mơ play nhom nè wait for me nè wait for me trăm mơ play nhom nè wait for me trăm mơ play nhom take care of yourself nè take care of yourself take care of yourself nó miền này tha xôm thai là xa sọc phiệp nè take care of yourself xôm thai là xa sọc phiệp bạn take my words for it nè take my words for it prai tha vô việc trong từ kết mơ sân tới nè take my words for it vô việc bọc trong từ kết mơ sân tới cùng a toàn chữ nè vô việc bọc trong từ kết mơ tục sân tới nó keep the chain prai tham trăm bạch áp ấy lui phần đông á tự tin bò chứ lui so mà pon pi pon bạch áp tí ơi tục à nè chẳng bị xong lấy data keep the chain prai tham mình trăm bạch áp tê mùi tiết a promise made is promise kept nè a promise made is a promise kept dương bọ tam biết bên này tha ca sanh giáត្រូវបានធ្វើគឺការសន្យារក្សាទុកអញ្ចឹងភាសាខ្មែរយើងថាម៉េចបាទពាក្យសម្ដីដែលនិយាយចេញមកត្រូវតែទទួលណាមានន័យថាហាមក្បត់ពាក្យសន្យាមិនទៅធ្វើអញ្ចឹងហាមវត្តនិយាយចេញមិនគឺត្រូវធ្វើអញ្ចឹងហាមក្បត់សន្យាណាអញ្ចឹងគឺ a promise made is a promise kept ណាបាទគឺមានន័យថាពាក្យការសន្យាធ្វើបានសន្យាគឺការសន្យារក្សាទុកមានន័យថាពាក្យសម្ដីណានិយាយចេញមកត្រូវរក្សាផងណាមួយទៀតគឺ keep away from the water edge ណា keep away from the water edge មានន័យថាសូមនៅឲ្យឆ្ងាយពីមាត់ទឹកក្បួនបុរាណរបស់យើងកាលណាទៅនៅមាត់ទឹកấyហាមនិយាយពាក្យវាអពមង្គលពាក្យអសរោះឬក៏ពាក្យអពមង្គលនាំឲ្យមានរឿងមិនល្អអញ្ចឹង water edge ប្រែថាមាត់ទឹកណាបងប្អូនអញ្ចឹង keep away from the water edge មានន័យថានៅឆ្ងាយពីមាត់ទឹកបាទមួយទៀតសូមបង្កើននៅសេចក្តីក្លាហានរបស់អ្នកឡើងណាសូមបង្កើននៅសេចក្តីក្លាហានរបស់អ្នកឡើងអញ្ចឹង keep up your courage ណា keep up your courage ណាសូមបង្កើននៅភាពក្លាហានរបស់អ្នកឲ្យកើនឡើងឲ្យរឹងមាំឡើងណា keep up your courage ណាសូមបង្កើននៅភាពក្លាហានរបស់អ្នកឡើងបាទមួយទៀត keep off the grass ណា keep off the grass មានន័យថាសូមកម្ដៅជាន់ស្មៅណា keep off the grass សូមកម្ដៅជាន់ស្មៅ clear មួយទៀតបងប្អូនសូមធ្វើខ្លួនអ្នកឲ្យដូចជានៅផ្ទះរបស់អ្នកណាសូមធ្វើខ្លួនអ្នកឲ្យដូចជានៅផ្ទះរបស់អ្នកណា make yourself at home ណា make yourself at home មានន័យថាធ្វើខ្លួនរបស់អ្នកនៅផ្ទះមានន័យធ្វើខ្លួនរបស់អ្នកឲ្យដូចជានៅផ្ទះរបស់អ្នកពេលខ្លះអ្នកខ្លះគាត់ទៅធ្វើការក្រុមហ៊ុនហ្នឹងគាត់ចាត់ទុកក្រុមហ៊ុនជាកន្លែងធ្វើការត្រឹមតែជាកន្លែងធ្វើការអត់មានចាត់ទុកដូចជាផ្ទះរបស់ខ្លួនអត់ចាត់ទុកដូចជាទីដែលខ្លួនស្នាក់នៅអត់ស្រឡាញ់ក្រុមហ៊ុនដូចជាស្រឡាញ់ផ្ទះរបស់ខ្លួនឯងកាលណាមនុស្សប្រភេទអញ្ចឹងទៅធ្វើការគឺហើយតែពីដៃអត់សូវខ្វល់ខ្វាយអីម៉ានទេអញ្ចឹងបាន clear មួយគេថា make yourself at home មានន័យធ្វើខ្លួនឲ្យដូចជានៅផ្ទះរបស់អ្នកមួយទៀតសូមធ្វើតាមរៀងខ្លួនទៅណា make it Dutch ណា make it Dutch មានន័យថាធ្វើតាមរៀងខ្លួនទៅណា make it Dutch សូមធ្វើតាមរៀងខ្លួនទៅមួយទៀតតោះយើងទៅញ៉ាំបាយនៅខាងក្រៅ let's eat out ណា let's eat out មកពាក្យ let us ណាតោះយើងទៅញ៉ាំបាយនៅខាងក្រៅ let's eat out តោះយើងទៅញ៉ាំបាយនៅខាងក្រៅមួយទៀត
ទុកឲ្យខ្ញុំចេញលុយវិញណាទុកឲ្យខ្ញុំចេញលុយវិញ let me get it ណា let me get it ប្រែថាទុកឲ្យខ្ញុំចេញលុយវិញណា let me get it ទុកឲ្យខ្ញុំជាអ្នកចេញលុយវិញបាទអញ្ចឹងពាក្យ let me get it ប្រែថាទុកឲ្យខ្ញុំអ្នកចេញលុយមួយទៀត let's not speak anymore ណា let's not speak anymore ប្រែថាយីកុំនិយាយច្រើនពេកណានៅមនុស្សប្រជុំគ្នាមកនិយាយតែឯងហ្មងអញ្ចឹង let's not speak anymore បែរយីកុំនិយាយច្រើនពេកអូខេដូច្នេះ clear ក្នុងភាសាអង់គ្លេសដែលពាក់ព័ន្ធជាមួយនឹងវគ្គជាស័ព្ទដែលខ្ញុំយកមកប្រៀបបងប្អូនមានប្រមាណប៉ុណ្ណឹងហើយសង្ឃឹមថាបានជាប្រយោជន៍សម្រាប់បងប្អូនអ្នកសិក្សានៅភាសាអង់គ្លេសបាទបាយបាយជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ